នៅសល់តែ50ថ្ងៃទៀតប៉ុណ្ណោះថ្ងៃបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមហើយគូប្រជែងដណ្ដើមធ្វើម្ចាស់សេតវិមានរយៈពេល4ឆ្នាំទៅមុខទៀតមានលោក Donald Trump ពីបក្សសាធារណរដ្ឋនិងអ្នកស្រី Kamala Harris ពីបក្សប្រជាធិបតេយ្យគូប្រជែងទាំងពីរនេះមានឈ្មោះនៅក្នុងសន្លឹកឆ្នោតសម្រាប់អ្នកបោះឆ្នោតជាពលរដ្ឋអាមេរិកនៅថ្ងៃបោះឆ្នោតទី5ខែវិច្ឆិកាឆ្នាំ2024ក្រោមក្រសែភ្នែកពលរដ្ឋអាមេរិកាំងរាប់រយលាននាក់និងក្រោមក្រសែភ្នែកមេដឹកនាំពិភពលោកបេក្ខជនប្រធានាធិបតីទាំងពីររូបនេះបានបង្ហាញបញ្ចេញសកម្មភាពឃោសនាទាក់ទាញអ្នកគាំទ្រយ៉ាងសកម្មនៅទូទាំងប្រទេសមហាអំណាចនេះអ្នកសង្កេតការណ៍ក៏សម្គាល់ឃើញថាការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកទី47នេះគឺពោរពេញទៅដោយរឿងដ៏រន្ធត់និងភ័យផ្អើលខ្លាំងជាច្រើនរឿងគេនិយាយថាការដែលលោកโจ Biden បោះបង់បេក្ខភាពរបស់លោកជាបេក្ខជនប្រធានាធិបតីនៅកណ្ដាលទីគឺជារឿងដ៏អស្ចារ្យមួយទៅហើយដែលក្នុងប្រវត្តិបោះឆ្នោតតំណែងប្រធានាធិបតីសហរដ្ឋអាមេរិកអាចចាត់ទុកថាជាលើកដំបូងចាប់តាំងពីឆ្នាំ1968បន្ទាប់ពីប្រធានាធិបតី Lyndon B. Johnson មិនចូលឈ្មោះអាណត្តិទី2ដោយសារធ្លាក់ចុះប្រជាប្រិយភាពប្រធានាធិបតីអាមេរិកាំង6នាក់ទៀតក៏សម្រេចចិត្តដូចនោះដែរគឺលោក Harry Truman ឆ្នាំ1952លោក Chester Arthur ឆ្នាំ1884លោក Andrew Johnson ឆ្នាំ1868លោក Franklin Pierce ឆ្នាំ1856លោក Millard Fillmore ឆ្នាំ1852និងលោក John Tyler ឆ្នាំ1844ការបោះឆ្នោតក្នុងអន្តរកាលនៃបច្ចេកវិទ្យា Digital និងបណ្ដាញសង្គមសកម្មភាពឃោសនាពីបេក្ខជនប្រធានាធិបតីអាមេរិកទាំងពីររូបនេះគេចមិនផុតពីកាមេរ៉ាអ្នកប្រើប្រាស់ទូរស័ព្ទដៃដែលបង្ហាញសកម្មភាពបេក្ខជនព្រួងព្រាតពាសពេញពិភពលោកនោះទេនេះមានន័យថាគ្មានរឿងអ្វីអាចបិទបាំងបានឡើយកាលពីលោកโจ Biden លងលក់ខណៈជជែកដេញដោលគ្នាហៅថា Presidential Debate ក៏ត្រូវបានគេចាប់រូបភាពបានលោក Donald Trump ធ្វើមុខក្រមិចក្រមើមដាក់លោកโจ Biden ក្នុងវេទិកាប្រជែងបញ្ញាស្មារតីកាលពីថ្ងៃទី28ខែមិថុនាលើបណ្ដាញទូរទស្សន៍ CNN ក៏គេចមិនផុតឡើយពីក្រសែភ្នែកអ្នកតាមដានរាប់រយលាននាក់នោះចុងក្រោយនេះក្នុងវេទិកា Presidential Debate លើកទី2រវាងលោក Donald Trump និងអ្នកស្រី Kamala Harris ក៏កាន់តែធ្វើឲ្យប្រជាពលរដ្ឋអាមេរិកដល់ទៅ70លាននាក់បានតាមដានដែលបណ្ដាញផ្សាយព័ត៌មាន ABC News បានបញ្ចាំងផ្សាយបន្តផ្ទាល់ពីសកម្មភាពប្រជែងវោហារកុសលរបស់បេក្ខជនទាំងពីរនាក់លោក Donald Trump ដែលធ្លាប់ប្រកួតកីឡាកាសជាមួយមហាសេដ្ឋីប្រាក់ពាន់លានដុល្លារថៅកែកីឡាបោកចំបាប់ Vince McMahon នាឆ្នាំ2009នៅតែទាក់ទាញទស្សនិកជនខណៈបរិសុទ្ធវ័យ78ឆ្នាំរូបនេះនៅតែក្អេងក្អាងហើយធ្វើអត្តចរិតជាអ្នកឈ្នះរហូតជាមួយនឹងកាយវិការគួរឲ្យចង់សើចនឹងការលេងវោហារវាយប្រហារលើអ្នកស្រី Harris នៅក្រុមកិច្ចប្រមូលផ្ដុំជួបជុំនយោបាយហៅថា Political Rally ដោយរອບទាំងព្រឹត្តិការណ៍សមាជបកសាធារណរដ្ឋនិងបកប្រជាធិបតេយ្យសុទ្ធតែជាផ្ទាំងរូបភាពដ៏គួរឲ្យតាមដានជាខ្លាំងពាក្យសម្ដីសោកសៀតនៃគូប្រកួតទាំងពីរបកបានคล้ายជារបៀបវិរៈអ្នកកត់ត្រាប្រវត្តិសាស្ត្រនិងអ្នកសារព័ត៌មានល្បីៗនៅប្រទេសមហាអំណាចនេះវោហារកុសលខ្លះដែលមិនឆ្លោះបញ្ចាំងពីការពិតបានคล้ายជាឫសគល់នៃការស្អប់គ្នានៅចុងក្រោយថ្មីៗនេះគឺជារឿងដ៏រន្ធត់លើកទី2ដែលលោក Trump វិះគ្រោះថ្នាក់ដល់ជីវិតនៅពេលខ្មាំងកំភ្លើងបានលោកពួនលាក់ខ្លួនប្រងបាញ់លោកត្រាំនៅទីលានវាកូនគោលក្នុងរដ្ឋ Florida ខណៈលោកកំពុងស្ថិតនៅទីនោះកាលពីថ្ងៃទី15ខែកញ្ញាភ្នាក់ងារសម្ងាត់ការពារប្រធានាធិបតីបានទប់ស្កាត់តនពេលវេលាមិនឲ្យការប៉ុនប៉ងធ្វើឃាតនោះសម្រេចបានក្រុមមន្ត្រីអាមេរិកាំងបានឲ្យដឹងថាភ្នាក់ងារសម្ងាត់បានកំណត់មុខសញ្ញានិងបានបាញ់ប្រហារលើខ្មាំងកំភ្លើងម្នាក់ដែលសម្ងំក្នុងកំពូតព្រៃនៅក្បែរទីតាំងដែលលោកត្រាំកំពុងលេងវាយកូនគោលជនសង្ស័យបានរត់គេចខ្លួនទាន់ដោយជិះរថយន្តមួយគ្រឿងចេញពីកន្លែងលាក់ខ្លួនប៉ុន្តែបានបន្សល់ទុកកំភ្លើងមួយដើមម៉ាក AK-47 និងសម្ភារៈមួយចំនួនប៉ុន្តែក្រោយមកជនសង្ស័យត្រូវបានប៉ូលីសសហការគ្នាស្ទាក់ចាប់ខ្លួនបានភ្លាមៗនោះសេតវិមានចេញសេចក្តីថ្លែងការណ៍ដោយបញ្ជាក់ថាលោកប្រធានាធិបតីโจ Biden និងអ្នកស្រីអនុប្រធាន
នាធិបតី Kamala Harris បានទទួលព័ត៌មានអំពីការប៉ុនប៉ងធ្វើឃាតសាជាថ្មីលើលោក Donald Trump ហើយថាអ្នកទាំងពីរធូរស្បើយក្នុងចិត្តព្រោះតែលោក Trump មានសវត្ថិភាពហើយស្នើបន្ថែមបុគ្គលិកកងការពារបេតិកជនប្រធានាធិបតីប្រព័ន្ធផ្សព្វផ្សាយនៅសហរដ្ឋអាមេរិកលាតត្រដាងអំពីអត្តសញ្ញាណជនសង្ស័យថាមានឈ្មោះ Ryan Wessler Root វ័យ58ឆ្នាំធ្លាប់រស់នៅរដ្ឋ North Carolina និងរដ្ឋ Hawaiiធ្លាប់មានប្រវត្តិប្រព្រឹត្តអក្រក់កម្មច្រើនប្រការការបាញ់ប្រហារលើកទី1នៅថ្ងៃទី13ខែកក្កដាលោកត្រាំត្រូវបានខ្មាន់កំភ្លើងលបឆ្មក់បាញ់ប្រហារពីលើដំបូលអាគារដែលនៅក្បែរទីតាំងជួបជុំមួយកណ្ដាលវាលក្នុងយុទ្ធនាការឃោសនាស្វែងរកសម្លេងគាំទ្រការបោះឆ្នោតក្នុងរដ្ឋ Pennsylvania បានបណ្ដាលឲ្យឆាបឆិតចំត្រជាកស្ដាំហូឈៀមបង្កឲ្យរងរបួសស្រាលខ្មាន់កំភ្លើងនេះមានឈ្មោះថា Thomas Matthew Crooks មានអាយុ20ឆ្នាំយុវជនដែលប៉ុនប៉ងសម្លាប់លោក Donald Trump នោះក៏ត្រូវបានសមត្ថកិច្ចបាញ់សម្លាប់ភ្លាមៗនៅក្នុងការបាញ់សន្ធាប់ពីកងសន្តិសុខសម្ងាត់សហរដ្ឋអាមេរិក។